ដីបងប្អូនអរគ្នាជួបខ្ញុំទៀតហើយបងប្អូនបាទការឆាគ្រឿងក្នុងបងប្អូនបាទគឺយើងឆាគ្រឿងក្នុងមាន់បាទជាមួយនឹងត្រកួនបងប្អូនបាទឥឡូវយើងយកគ្រឿងក្នុងយើងទៅហាន់ជាផ្នែកផ្នែកដែលយើងចង់បានបងប្អូនបាទនេះគ្រឿងរបស់យើងបងប្អូនមានត្រកួនមានអីណាបងប្អូនបាទឥឡូវគ្រឿងក្នុងខ្ញុំបានហាន់រួចរាល់ហើយបាទឥឡូវចាប់ដើមជាក់បងប្អូនគ្រឿងក្នុងមាន់នេះចំនួនកន្លះគីឡូទេបងប្អូនបាទទៅហាន់ទៅបាទមកតិចដែរទេបងប្អូនកន្លះគីឡូបាទ ហើយឥឡូវយើងដាក់ខ្ទឹមដាក់ម្ទេសជើងចូលទៅបងប្អូនបាទលីងវាឲ្យឈ្ងុយបងប្អូនបាទបន្ទាប់ពីលីងឈ្ងុយហើយបងប្អូនបាទគឺខ្ញុំចាប់ផ្ដើមបាទដាក់គ្រឿងក្នុងយើងចូលទៅបងប្អូនបាទចាប់ផ្ដើមដាក់គ្រឿងក្នុងយើងចូលទៅបងប្អូនបាទដើម្បីជាអឺឆាគ្រឿងក្នុងរបស់យើងជាមួយនឹងគ្រឿងឲ្យឈ្ងុយទៅបងប្អូនបាទគឺឆាបាទយើងស្បល់វាមកបងប្អូនបាទហើយគ្រឿងក្នុងនេះបាទគឺយើងប្រយ័ត្នមែនតើបងប្អូនគឺកុំបើកភ្លើងខ្លាំងពេកបងប្អូនកាលណាបងប្អូនបើកភ្លើងខ្លាំងបាទធ្វើឲ្យគ្រឿងក្នុងរបស់យើងនេះឆ្អិនអត់ល្អហើយវាឆាប់បាទអឺគ្រឿងក្នុងយើងវាឆ្អិនដែរប៉ុន្តែវាឆ្អិនអត់សព្វបងប្អូនបាទឥឡូវនេះវាទុកឲ្យចេញទឹកត្រីឥឡូវចង់ដាក់ដាក់គ្រឿងបងប្អូនបាទគ្រឿងរបស់យើងអត់មានអីច្រើនទេបងប្អូនបាទមានទឹកត្រីមានគូសមានទឹកត្រីមានប៊ីចេងបាទហើយម្សៅស៊ុបហើយខ្ញុំដាក់អឺប្រេងខ្យងបងប្អូនបាទបន្ថែមរសជាតិណាបងប្អូនបាទប្រេងខ្យងយ៉ាងមកបងប្អូនបាទហើយដាក់ស្ករសបាទស្ករសយ៉ាងបងប្អូនបាទស្ករសដាក់ប៊ីចេងយ៉ាងបងប្អូនបាទដាក់ចូលមកសពហើយបងប្អូនបាទហើយបន្តមកទៀតគឺយើងចាប់ផ្ដើមច្បល់បងប្អូនបាទយើងច្បល់វាណាបាទនេះម្សៅស៊ុបបងប្អូនបាទឥឡូវខ្ញុំចាប់ផ្ដើមដាក់គ្រឿងបន្តហើយខ្ញុំចាប់ផ្ដើមច្បល់មកវគ្គសិនបងប្អូនបាទហើយឲ្យដាច់ទឹកបន្តិចបងប្អូនបាទបាទដាក់មកពាក់សិនបងប្អូនបាទឲ្យវាដាច់ទឹកបន្តិចបងប្អូនបាទតពីបាទដាច់ទឹកហើយបាទខ្ញុំលក់មើលកថាមិនទាន់គ្រប់គ្រាន់ទេរសជាតិប៉ុណ្ណឹងបងប្អូនខ្ញុំថែមគ្រឿងបន្តិចតិចទៀតបងប្អូនបាទដើម្បីឲ្យវាបន្ថែមរសជាតិនៃការឈ្ងុយឆ្ងាញ់បងប្អូនបាទបន្តមកទៀតបងប្អូនឥឡូវខ្ញុំបានថែមគ្រឿងរួចរាល់ហើយបាទខ្ញុំបានបន្ថែមបងប្អូនបាទបាទបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមវាឆ្អិនបន្តិចខ្ញុំចាប់ផ្ដើមដាក់ទឹកខ្លួនចូលបងប្អូនបាទទឹកខ្លួននេះដែរបងប្អូនបាទយើងលើកតាមត្រឡប់ពីត្រឡប់ទៅបងប្អូនបាទច្បាំងដល់ពីត្រឡប់ទៅយើងអាចលើកឡើងបានបងប្អូនបាទគឺរបៀបឆាងាយងាយទេបងប្អូនបាទហើយបងប្អូនក៏អាចធ្វើវីដេអូនេះហើយបងប្អូនក៏អាចធ្វើញ៉ាំបានដែរឥឡូវនេះបាទគឺឆ្អិនហើយបងប្អូនបាទឥឡូវអ្វីដែលយើងមិនអាចភ្លេចបានបងប្អូនបាទគឺខ្ទឹមបងប្អូនបាទខ្ទឹមនឹងគោខ្ទឹមនេះបានគឺខ្ញុំថែមរសជាតិមួយយ៉ាងដែរបងប្អូនបាទហើយវីដេអូខ្ញុំក៏មានប៉ុណ្ណឹងដែរបងប្អូនជាចុងក្រោយសូមបងប្អូនជួយ like ជួយ share ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបងប្អូនបាទ។